សួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដែរខ្ញុំមកលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាអបអរសកុននីសាខ្លាចជា BA ផលិតផលថ្មីរបស់លោកស្រីត្រីដានាយុបមិញនេះដាក់មួយឈុតស្អាតខ្លាំងណាស់ជឿជាក់ថាប្រិមិត្តពិតជាបានជ្រាបរមកហើយពីអ្នកជំនួយនិងស្ត្រីចិត្តធម៌ដ៏ល្បីល្បាញគឺលោកស្រីត្រីដានាដែលលោកស្រីទទួលបានការស្រឡាញ់គាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើនមិនថាចាស់ក្មេងបាទប្រុសស្រីឡើយសុទ្ធតែបានស្គាល់ពីលោកស្រីនិងស្រឡាញ់លោកមិនតិចឡើយយ៉ាងណាមិញបាទក៏លើកមកមើលនៅថ្ងៃទី9ខែធ្នូឆ្នាំ2022យប់មិញនេះលោកស្រីត្រីដានាបានរៀបចំកម្មវិធីជប់លៀងស្វាគមន៍នៅទូតសុឆន្ទៈ BA នៅផលិតផលថ្មីរបស់លោកស្រីត្រីដានាគឺឈុតព្យាបាលមុខបាទ MESOVITC ដែលទើបតែបើកសម្ពោធកាលពីយប់មិញនេះគឺបានជ្រើសរើសយកកំពូលតារាចម្រៀងស្រីដ៏ល្បីឈ្មោះអ្នកនាងសកុននីសាធ្វើជាទូតសុឆន្ទៈ BA សម្រាប់ផលិតផលថ្មីរបស់លោកស្រីផ្ទាល់តែម្ដងធ្វើឲ្យមហាជនរំភើបចិត្តជាខ្លាំងជាពិសេសក្នុងថ្ងៃដ៏មានន័យនេះអ្នកនាងសកុននីសាបានស្លៀកពាក់ឈុតពណ៌ក្រហមមួយឈុតយ៉ាងក្រហមឆ្អិនឆៅឡើងជ្រៀងលើឆាកជាមួយនឹងលោកស្រីត្រីដានាយ៉ាងស្រស់ស្អាតនិងពិរោះខ្លាំងណាស់ដោយឡែកក្នុងបសំតោដោយក្នុងនោះអ្នកនាងសុគន្ធនីសាឆ្លៀតពលពាកប៉ុន្មានម៉ាត់នេះថាថ្ងៃនេះក្រហមស្រស់សម្រាប់កម្មវិធីរបស់ក្រុមហ៊ុនលោកជំទាវអង្គាត្រីដានាបាទសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា